hay rồi bác sẽ có thái đam phật đá rồi hô tật đó rộp sắp phật tà. កម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software BBZ Visor ចាបើនិយាយពីដំណាំបដៅនៅស្រុកខ្មែរយើងគឺយើងអត់មានអ្នកដាំទេពិចារណាគឺយើងមិនពឹងផ្អែកទៅលើការរកពីក្នុងព្រៃដែលឡាយប្រសិនបើយើងក៏លើកទៅមើលឯប្រទេសថៃវិញគឺមានអ្នកដាំបដៅនឹងជាលក្ខណៈចំការធំធំតែម្ដងជាក់ស្ដែងដូចបងប្អូនបានឃើញនៅក្នុងវីដេអូនឹងអញ្ចឹងគាត់បានដាំបដៅរហូតដល់3ហិកតាដាំបដៅណាហើយគាត់គឺជាអតីតអ្នកធ្វើការងារនៅក្នុងអូហ្វីសមួយរូបដែលគាត់បានចំណាយពេលរហូតដល់30ឆ្នាំនៅឯទីក្រុងបាងកកចុងបញ្ចប់គាត់ក៏សម្រេចចិត្តឈប់ធ្វើការងារហើយមកចាប់យករបរកសិកម្មវិញពីព្រោះគាត់បានយល់ថាការងារកសិកម្មគឺជាការងារដែលមានតម្លៃហើយមួយវិញទៀតនៅពេលដែលគាត់ធ្វើកសិកម្មគឺគាត់មានពេលនៅជាមួយខ្លួនឯងបានច្រើនហើយនៅជាមួយនឹងគ្រួសារគាត់បានច្រើនជាងការងារដែរនៅទីក្រុងអញ្ចឹងហើយគាត់ក៏សម្រេចចិត្តមកស្រុកកំណើតវិញហើយធ្វើការដាំដុះផ្ដៅនឹងនៅលើដីដែលគាត់បានទិញទុកជាយូរណាស់មកហើយមូលហេតុដែលគាត់ដាំផ្ដៅបងប្អូនបើគាត់ជាឆ្ងល់ហើយដាំអីមិនដាំតែដាំផ្ដៅតើគេដាំផ្ដៅយកទៅធ្វើអីចាគាត់បាននិយាយថាត្បូងត្បូងឡើយក៏មានអ្នកភូមិផងរងជាមួយគ្នាដូចជាពុកក្មេករបស់គាត់នឹងក៏សែកទៅលើកំណត់របស់គាត់ដែរផ្ដៅគេមិនដែលមានពីណាគេដាំមកគេចង់បានគឺគេទៅរកទៅពីក្នុងព្រៃគឺជាការស្រេចហើយប៉ុន្តែគាត់អត់គិតអញ្ចឹងទេពីព្រោះគាត់បានដឹងអំពីតម្លៃនៃផ្ដៅទី1គឺផ្ដៅគេអាចដាំហើយដើម្បីកាប់ដើមវាយកប្រឡូកខាងក្នុងហើយប្រឡូកខាងក្នុងនោះគឺមានតម្លៃថ្លៃមែនទែនបើសិនបើយើងពឹងផ្អែកទៅលើការរកពីក្នុងព្រៃគឺវាចេះតែខ្សត់ទៅខ្សត់ទៅអញ្ចឹងទៅថ្ងៃមុខទៀតច្បាស់ណាស់ថាប្រកបជាអត់មានផ្ដៅនឹងទៀតទេមានដែរក៏ប៉ុន្តែមាននៅក្នុងទំហំមួយដ៏តិចតួចអញ្ចឹងវាប្រកាសជាមានតម្លៃថ្លៃមួយវិញទៀតចំពោះដើមផ្ដៅគឺអាចកែច្នៃធ្វើទៅជាសម្ភារៈប្រើប្រាស់គ្រឿងអនុស្សាវរីយ៍និងរបស់របរផ្សេងទៀតបានយ៉ាងច្រើនយ៉ាងអញ្ចឹងនៅពេលដែលគាត់មើលឃើញអំពីសក្តានុពលនៃដំណាំផ្ដៅហ្នឹងគាត់ក៏ចាប់ផ្ដើមធ្វើការដាំដុះហើយដាំដំបងមហតាយីទៅគាត់ដាំប្រដាគ្នារហូតដល់ពេញផ្ទៃដីរបស់គាត់3ហិកតានឹងរហូតមកទល់បច្ចុប្បន្នអញ្ចឹងរហូតមកបច្ចុប្បន្នសុខថាផ្ដៅរបស់គាត់មានទីផ្សារលក់ចេញអត់គឺមានតែពេលគាត់ដាំបដាគឺគាត់បានព្យាយាមលក់អបដលនៅខាងក្នុងដើមបដានៅហើយគាត់បានតាក់ទងទៅតាមបណ្ដាផ្សារទំនើបឬក៏ម៉ាត់នានាដែលជាម៉ាត់លក់បន្លែនោះសាកសួរគេថាតើគេត្រូវការទិញបដាឬអត់ហើយគាត់ថានៅពេលដែលគាត់ទេទៅសួរសួរព័ត៌មានពាក់ព័ន្ធជាមួយនឹងការលក់ប្រដៅនេះអ្នកខ្លះស្រែកគាត់ពីព្រោះថាគេដែរស្គាល់ថាប្រដៅផ្ដៅហ្នឹងគឺអាចឆ្នៃធ្វើទៅជាម្ហូបបានយ៉ាងច្រើនយ៉ាងហើយមានរសជាតិឈ្ងុយឆ្ងាញ់ទៀតអញ្ចឹងគាត់ក៏បានបញ្យល់ប្រាប់ពេលទៅហើយព្យាយាមផ្ញើប្រដៅផ្ដៅដែលគាត់បានធ្វើហ្នឹងបានដាំបានហ្នឹងតែឲ្យដៃគូខាងផ្នែកទីផ្សាររបស់គេហ្នឹងភ្លក់មើលជាសារល្ពងមើលរហូតគាត់ចំណាយពេល6ខែទៅដូចជា8ខែទើបគាត់អាចរកម៉ូយបានហើយមួយវិញទៀតគាត់អត់មែនលក់តែតាមម៉ាតឬក៏ផ្សារទំនើបឬក៏តាក់ទងទៅស៊ូគេទេគាត់ព្យាយាមផុសលក់តាមបណ្ដាញសង្គមដែរហើយគាត់បានព្យាយាមកែច្នៃឲ្យគេឃើញទៀតគាត់មិនមែនថតតែដើមក៏ផ្ដៅនឹងហើយប្រាប់គេថាញ៉ាំកាតអីគឺគាត់ព្យាយាមថតជាវីដេអូពួកថតថាគាត់ស្លូបាហាឬក៏ស្លូកកោដាក់ដោផ្ដៅនឹងទៅដល់ពេលគេឃើញផ្លែវីដេអូហ្នឹងគឺទទួលបានការចែកអំឡ័យច្រើនមែនតើអញ្ចឹងធ្វើឲ្យគាត់នឹងចាប់ផ្ដើមល្បីនៅពេលដែលគាត់ល្បីអ្នកដែលជាប្រជាជនថៃហ្នឹងគឺគាត់ចង់សាកល្បងញ៉ាំប្រដៅផ្ដៅនឹងដែរអញ្ចឹងនៅពេលដែលគេញ៉ាំហើយគេចាប់រំថាវាមានរសជាតិឆ្ងាញ់គេក៏ចាប់រំកំងទិញហើយដល់បច្ចុប្បន្នគឺគាត់មានម៉ូយនៅគ្រប់ខេត្តទាំងអស់នៅក្នុងប្រទេសថៃហើយគាត់កាត់លក់អត់ទាន់ទេព្រោះថាមានដាំតែគាត់អញ្ចឹងទៅទើបទីផ្សាររបស់វានឹងទលំទលាយខ្លាំងហើយគាត់អាចគិតគង់បានអញ្ចឹងទាំងនេះហើយគឺជារឿងរ៉ាវដែរកសិករថៃគឺគាត់ដាំដុះផ្ដៅរហូតដល់3ហិកតាជាទំហំមួយដ៏ធំហើយសុខថាយើងអាចរៀនសូត្របានខ្លះពីបរិស្ថានរូបនេះគឺថាបើសិនមកយើងកលិចមកសុខខ្មែរយើងវិញគឺយើងមានដំណាំជាច្រើនដែលយើងខ្វះហើយយើងតែងតែពឹងផ្អែកទៅលើការនាំចូលអញ្ចឹងបើសិនបើយើងមានធនធានយើងមានដីបងប្អូនគួរតែសាកនៅអ្វីដែលថ្មីនៅអ្វីដែលប្លែកដែលមិនទាន់មានអ្នកធ្វើអញ្ចឹងអាការដែលយើងធ្វើអ្វីដែលថ្មីនឹងឯងវាជាឱកាសនៅក្នុងការធ្វើទីផ្សារហើយយើងធ្វើបានមុនគេអញ្ចឹងគេប្រកបថាគេនឹងស្គាល់ថាយើងអ្នកធ្វើមុនគេអញ្ចឹងវាងាយស្រួលនៅក្នុងការលក់ចេញហើយមួយទៀតបើសិនបើយើងធ្វើបានយើងបានចូលរួមកាត់បន្ថយការនាំចូលផងដែរចាអរគុណច្រើនក្រុ
bộ video tặng ông của dân thừa lan đồng bay anh cột cam của chị xong thì subscribe đồng bay tụi bạn cập nhật chi và cảm thấy thấy mừng kỳ group grow chi và cam robot nè nở bạt đáy robot nè group ti cần like group bên về liền chỉ muốn nâng cao vị thế group grow tam robot computer bài thấy mấy rót phần lực bị cá smart bộ dân thì nếu đoàn một với nở tập phần là quá chật đài nè mình thoát miền đợi cá lúc bấm bắt phanh hà làm rẫy đáy công phong nhom gì khăn chi và cam robot lúc nè chỉ mới cao vị thế group grow là đại kê nở khăn robot tây campuchia bài bài cá phong chờ lắm tăng lại hai cọc miền tiệt này từ lơ phep mình cho ba lòโอ้โห easy accounting software ជាមួយបច្ចេកវិទ្យាចុងក្រោយគេ cloud technology ស្រួលនោះស្រួលរងចាំដល់ណាទៀតតទៅមក BZ Advisor នៅពេលនេះដើម្បីជំរុញប្រាក់ចំណេញអាជីវកម្មរបស់លោកអ្នកឲ្យកើនឡើងទ្វេដង